ប្រិយមិត្តពុកម៉ែបងប្អូនចិត្តទីគោរពរាប់អានបាទព្រះអើយបាទក្មេងអាយុ4ឆ្នាំម្នាក់លងទឹកអូប្រំដែនក្រុមការងារខ្មែរថៃកំពុងតែរាវរកតែមិនទាន់ឃើញបាទបាទរដ្ឋបាលក្រុងប៉ៃប៉ែតនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2022នេះបានបញ្ជាក់ឲ្យបានដឹងពីករណីក្មេងប្រុសអាយុ4ឆ្នាំម្នាក់ ប uh, ានឡុងទឹកអូប្រមដែនកម្ពុជាថៃស្ថានត្រង់ចំណុចក្រ ாய் ផ្សាមង្គលភូមិប៉ៃប៉ែតសង្កាត់អូជ្រៅកាលពីវេលាម៉ោង1:00នាទីរសៀលកន្លងទៅបាទបន្តទៀតទៅនឹងរឿងនេះនៅវេលាម៉ោង9យប់ថ្ងៃកាត់ហេតុលោកគិតហុលអភិបាលក្រុងបានមានវត្តមានជាមួយនឹងសមាជិកពាណិជ្ជពល និងក្រុមការងារមកគឺជួយសង្គ្រោះរបស់ស្រុកអរ៉ាញ់ប្រទេសថៃបានចោះរាវរកក្មេងប្រុសឈ្មោះលៃមេងស៊ឺមានអាយុ4ឆ្នាំបាទដែលមានឪពុកឈ្មោះលឿងលៃម្ដាយឈ្មោះចិនសវុនគណៈរដ្ឋមកដល់ម៉ោងនេះគឺมันតวนរកសាកសពឃើញនៅឡៃទេបាទ បាទចម្ពោះរឿងនេះរដ្ឋបាលក្រុងប៉ៃប៉ែតបាទក៏បានសូមឲ្យបងប្អូនបាទមេត្តាប្រុងប្រយ័ត្នបាទចម្ពោះក្មេងលេងទឹកជាពិសេសគឺសัตว์មានពឹសបាទសត្វសេរីពឹសនៅក្នុងរដូវទឹកចំណុះនេះផងដែរបាទបានអញ្ចឹងសូមបាទពុកមរាយទាំងឡាយបាទសូមបាទប្រុងប្រយ័ត្នបាទចំពោះកូនតូចតូចបាទខែនេះគឺខែភ្លៀងបាទហើយ បាទភូមិច្រានគឺនៅខាងមដំតំបន់ខាងបោយប៉ែតបាទគឺមានទឹកជំនន់បាទហើយអញ្ចឹងបាទសូមមានការប្រុងប្រយ័ត្នបាទចំពោះកូនកូនតូចតូចបាទខ្លាចសัตว์ពស់អសិរិពឹសឬមួយក៏ខ្លាចលងទឹកបាទដូចជាប្រការនេះអញ្ចឹងបាទបាទអរគុណសម្រាប់ការចូលទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណ ส่งครบเลย